ដូចជាប្រិមិត្តបានដឹងរួចមកហើយថាពីរឿងពេជ្រថៃបានចូលទៅរៀននៅសាលាទួលស្វាយព្រៃដែលជាសាលារដ្ឋទាំងដែលខ្លួនបានអាហារូបករណ៍ពីសាលាបញ្ញាសាស្ត្រទៅហើយចំណុចមួយនេះកំពុងស្ថិតនៅជាចម្ងល់ក្នុងចិត្តមហាជនដែលពិតជាចង់ឲ្យម្ចាស់ពៀន The Voice Kids ចូលរួមបំភ្លឺឲ្យបានច្បាស់ថាហេតុអ្វីបានជារូបគេមិនព្រមរៀនសាលាទំនើបលំដាប់ក្នុងនោះដែរបើតាមសម្ដីរបស់លោកមេរិទ្ធីនិយាយឲ្យដឹងថាគ្រប់យ៉ាងវាមានមូលហេតុមិនមែនហ្វឹកទឹកថៃមិនចង់រៀនសាលាទំនើបនោះទេហើយជាពិសេសសាលាបញ្ញាសាស្ត្រពិតជាឲ្យរូបគេរៀនមែនតែដោយសារតែខ្លួនគេខ្លាចរៀនមិនទាន់ក៏សម្រេចចិត្តបោះបង់ឱកាសនេះចោលបែរជារត់ទៅរៀននៅសាលារដ្ឋទៅវិញកម្មវិធីនេះឧបត្ថម្ភដោយ